ដើម្បីប្រយោជន៍ខ្លួនក្រុមហ៊ុនអានកូបិទទឹកទុកសម្រាប់ផ្គត់ផ្គង់ទឹកស្អាតក្រុងប៉ៃប៉ែតបង្កផលប៉ះពាល់ដល់ពលរដ្ឋ ប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22:2015 50 និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព ប្រជាពលរដ្ឋជាច្រើនគ្រួសារនៅភូមិសុកសានបានឲ្យដឹងថានៅឆ្នាំ 2022 នេះប្រជាពលរដ្ឋបានរងគ្រោះដោយទឹកជំនន់អេតអនហើយព្រោះតែរងផលប៉ះពាល់ខូចខាតផលដំណាំកសិកម្មនិងហេដ្ឋារចនាសម្ព័ន្ធ ផ្លូវថ្នល់តែនៅពេលនេះបានរងផលប៉ះពាល់បន្តទៀតដោយសារក្រុមហ៊ុនអានកូបិទទឹកទុកក្នុងអាងអូខៃដនបណ្ដាលឲ្យទឹកនៅបន្តលិចផលដំណាំកសិកម្មផ្លូវនិងលំនៅឋានប្រជាពលរដ្ឋរស់នៅក្បែរក្នុងទំនប់នោះប្រជាពលរដ្ឋបានសំណូមពរដល់លោកអភិបាលក្រុងខេត្តនិងមន្ត្រីពាក់ព័ន្ធសូមជួយដោះស្រាយបញ្ហារបស់ប្រជាពលរដ្ឋនៅភូមិសុកសានព្រោះតែក្រុមហ៊ុនអានកូបិទគង់ទឹកស្អាតក្រុងប៉ៃប៉ែត ដើម្បីតែប្រយោជន៍ខ្លួនមិនបានគិតពីប្រយោជន៍ពលរដ្ឋដែលប្រឈមនឹងផលប៉ះពាល់នោះទេដោយឡែកលោកគៀតហុលអភិបាលនៃគណៈអភិបាលក្រុងប៉ោយប៉ែតបានឲ្យដឹងថាក្រោយទទួលបានព័ត៌មានពីប្រជាពលរដ្ឋលោកបានចាត់ឲ្យមន្ត្រីរបស់សាលាក្រុងទៅណែនាំក្រុមហ៊ុនអានកូនិងបានបញ្ជាឲ្យខាងក្រុមហ៊ុនអានកូយក SK មួយគ្រឿងទៅកាយទុបទឹកមិនឲ្យហូរកាត់ផ្លូវហើយហូរបន្តចូលទៅដល់ផ្ទះប្រជាពលរដ្ឋនោះឡើយពេលនេះខាងក្រុមហ៊ុនកំពុងកាយសម្រួលផ្លូវមិនឲ្យមានភក់ជ្រាំ ដែលប៉ះពាល់ដល់ប្រជាពលរដ្ឋទៀតទេទោះយ៉ាងណាប្រជាពលរដ្ឋនៅមូលដ្ឋានខាងលើហាក់មិនពេញចិត្តនឹងដំណោះស្រាយរបស់សាលាក្រុងនោះទេព្រោះក្រុមហ៊ុនមួយនេះតែងបង្កភាពលំបាកដល់ប្រជាពលរដ្ឋរស់នៅជាប់ក្នុងទំនប់ដោយមិនមានវិធានការជាក់លាក់លើក្រុមហ៊ុននោះឡើយជាងនេះផងដែរមានពាក្យលិខិតលិខិតថា មកពីក្រុមហ៊ុនធ្វើឲ្យមុខទឹកហើបហៀរទឹកលិចផ្ទះក៏ដូចជាចំការដំណាំរបស់ប្រជាពលរដ្ឋក៏ព្រោះតែក្រុមហ៊ុនខឹងនឹងប្រជាពលរដ្ឋនៅក្បែរដីក្នុងទំនប់នោះមិនព្រមលក់ដីឲ្យទៅក្រុមហ៊ុនខ្លួនទើបធ្វើឲ្យប្រជាពលរដ្ឋលំបាករស់នៅហើយចុងក្រោយក៏លក់ដីឲ្យក្រុមហ៊ុនតែម្ដង TNM ទូរទស្សន៍អនឡាញដំបូងគេនៅកម្ពុជា